ក្នុងវ័យ52ឆ្នាំជាសមាជិកប្រសិទ្ធភាពនៃខេតដតូចមួយរបស់ប៉ាគីស្ថានលោកអានវ៉ាអុលហាកាការត្រូវបានជ្រើសតាំងដោយរដ្ឋាភិបាលចម្រុះដែលជាបន្សំបកនយោបាយប្រជាគណគ្នាជាប្របេយនេះគឺសម្ព័ន្ធអារ៉ាប់ប៉ាគីស្ថាននិងប្រជាធិបតេយ្យប៉ាគីស្ថានសម្រាប់មកគ្រប់ក្រងប្រទេសដែលកំពុងជួបវិបាតនយោបាយក្រោយពីមានការបណ្តេញលោកអ៊ីមរ៉ាន់ខាន់ពីតំណែងនាយករដ្ឋមន្ត្រីកាលពីខែមេសាឆ្នាំ2022មក លូកាការ៉មានទួនាទីជានាយករដ្ឋមន្ត្រីថ្មីស្ដីទីរហូតដល់មានការបោះឆ្នោតទូទៅនិងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តដែលគ្រងធ្វើនៅខែវិច្ឆិកាខាងមុខឬក៏ជិវយូរជាងនេះផង ប៉ាគីស្ថានទើបបានប្រកាសរំលាយសភាការ២ថ្ងៃពុទ្ធដូច្នេះតាមច្បាប់រដ្ឋធម្មនុញ្ញការបោះឆ្នោតទៅនឹងប្រព្រឹត្តទៅនៅយ៉ាងយូរ90ថ្ងៃក្រោយក៏ប៉ុន្តែបើយល់ទៅលើ ਦਿੱ តធិបនីយោបាយដតានតឹងអ្នកតទួលខុសត្រូវប៉ាគីស្ថានបានប្រឡយរួចជាស្រេចទៅឲ្យអភិលឡតិភិបលើកពេលបោះឆ្នោតទៅឆ្នាំក្រោយជាការបោះឆ្នោតដែលគ្មានបកប្រឆាំងដល់ល្បៃលបាយរព័ន្ធលោកអ៊ីមរ៉ាំខាន់ទេពីព្រោះការ២ចុងសប្តាហ៍តលាការបានកាត់ទោសលោកឲ្យជាប់ពន្ធនាគារ3ឆ្នាំពីបទពុករលួយ នឹងគ្មានសິດធ្វើនយោបាយ5ឆ្នាំចំណែកឯមេដឹកនាំផ្សេងទៀតរបស់គណៈបកក៏ត្រូវបានចាប់ខ្លួនឬក៏បង្ខំចិត្តលាក់ខ្លួនស្ទើរទាំងអស់ដែរសម្រាប់អ្នកវិភាគការជ្រើសរើសយកលោកកកកៈដែលមានបတ်ពិសោធន៍នយោបាយតិចតួចនិងគ្មានទម្ងន់នយោបាយសោះអាចជាប្រការល្អពីព្រោះលោកគ្មានជាប់ពាក់ព័ន្ធនិងកម្លាំងនយោបាយធំធំតែអាចជាប្រការមិនល្អក្នុងការដឹកនាំប្រទេសប្រជាធិបតេយ្យនិងវិបត្តិដ៏ធ្ងន់ធ្ងរដោយអត់មិនពឹងពាក់ឬក្រុមយោធាបាន តាំងពីបណ្ឌិតលោកអ៊ីមរ៉ាមខាន់ចេញពីដំណែងមកស្ថាប័នយោធាប៉ាគីស្ថានឡើងអំណាចគ្មានព្រៀបនឹងជាងពេលណាណាទាំងអស់ធ្លាប់សិក្សានៅសាកលវិទ្យាល័យការពីជាតអតីតសាលាយោធាប៉ាគីស្ថានលោកកាការ៉ាត់ទំនោងជាស្និទ្ធនឹងស្ថាប័នយោធាទើបត្រូវបានគេជ្រើសរើសឲ្យធ្វើជានាយករដ្ឋមន្ត្រីស្តីទីសម្រាប់ការពីប្រយុទ្ធរបស់ពួកគេជាជាងជ្រើសរើសអ្នកនយោបាយសុចរិតនៅប៉ាគីស្ថានក្រមយោធាតែងលាក់ខ្លួននៅពីក្រោយការបោះឆ្នោតជានិច្ចនិងធ្លាប់ធ្វើរដ្ឋប្រហារបានសម្เร็จយ៉ាងហើយបីដង កើតចាប់តាំងពីប្រទេសមានឯករាជ្យប່າຍចេញពីឥណ្ឌានៅឆ្នាំ1947មក ការធ្លាក់ចុះនៃវិស័យនាំចិញ្ចិនមានកម្រិតធ្ងន់ធ្ងរជាងការព្យាករទៅទៀតបើតាមតួលេខរបស់ស្ថាប័នពុនកយចិនកាលពីខែមិថុនាការនាំចិញ្ចិនបានធ្លាក់ចុះ12.4%ហើយនៅខែកក្កដាផលិតផលសម្រាប់នាំទៅលក់នៅបរទេសបានបន្តធ្លាក់ចុះបន្ថែមទៀតក្នុងកម្រិត14.5% ទល់នឹងការជាកកត្រឹមតែ13.2%នេះគឺជាសកម្មភាពនាំចេញដ៏ទាបបំផុតដែលចិនមិនធ្លាប់ជួបប្រទះទេគិតចាប់តាំងពីខែមករាឆ្នាំ2020មកដែលការលោហសេដ្ឋកិច្ចចិនបានកាន់ស្ទើរតែទាំងស្រុងដោយហេតុតែវិបត្តិ COVID នឹងបានទាញទម្លាក់ការនាំចេញអស់17.2%សម្រាប់ពេលនេះ ហានិភ័យនឹងសេដ្ឋកិច្ចដាវថយក្រោយនៅសហរដ្ឋអាមេរិកនិងនៅសហភាពអឺរ៉ុបបូកផ្សំនឹងវិបត្តិអតិផរណាជាកត្តាចូលរួមចំណែកបញ្ចុះដំរូវការផ្នែកផលិតផលចិនរបស់អន្តរជាតិភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយជាមួយសហរដ្ឋអាមេរិកក្នុងគំនិតកាត់បន្ថយភាពរ ump ឹងលើផលិតផលចិនរបស់ក្រមលោកខាងលិចក៏ជាចំណែកមួយទៀតដែលនាំឲ្យការនាំចេញចិនត្រូវថយចុះ កាលពីឆ្នាំទៅវិធានការប្រឆាំងកូវីដបានមុខបងអះវិស័យនាំចេញចិនយ៉ាងខ្លាំងនៅទីបំផុតចិនសម្្រេចលុបបំរានទាំងស្រុងនៅខេត្តធ្នូឆ្នាំ2022 ក៏ប៉ុន្តែសេដ្ឋកិច្ចនៅតែគ្មានសមតုសដោយជាក្តីរំពឹងអត្រាយុវជនឥតការងារធ្វើឡើងខ្ពស់ដល់កម្ពុជាតម្រូវការក្នុងស្រុកភොយស្រួយការនាំចូលក៏ថយចុះខ្លាំងទៅតាមនោះដែរជាគម្រប់9ខែជាប់គ្នានឹងកាន់តែខ្លាំងពី1ខែទៅ1ខែជាក់ស្ដែងថយអស់6.8%នៅខែមិថុនានិង12.4%នៅខែកក្កដា កំណើនសេដ្ឋកិច្ចនៅត្រីមាសទី1និងត្រីមាសទី2នៃឆ្នាំ2023នេះកើនតែ0.8%តែប៉ុណ្ណោះនេះបតាមទួលលេខផ្លូវការដែលបញ្ជាក់ថាសេដ្ឋកិច្ចជិនស្ទូយ៉ាងត្រដរក្រោយវិបត្តិ COVID ក្នុងខណៈដែលសេតវិទូណែនាំឲ្យចិនរៀបចំផែនការផ្ដោតសំទុះដល់ធម៌មួយអញ្ញាធរពេកាំងជ្រើសរើសចាត់វិធានការចោះចោះនឹងដៃលើវិស័យឯកជនដែលពុំទាន់មានលទ្ធផលអ្វីទេនេះឯចំណែកអ្នកវិភាកនៅធានាគីជប៉ុនស្នើឲ្យចិនមិញចោះដំឡៃប្រយ័នដែលតាមបច្ចេកទេសនឹងធ្វើឲ្យដំឡៃតំណែងចិនមានភាពប្រកួតប្រជែងខ្លាំងនៅបរទេសដើម្បីជំរុញវិស័យនាំចិន ចេញស្លាប់មនុស្ស11នាក់បាត់ខ្លួន25នាក់ដោយសារខ្យល់ខ្ជុះនឹងចំនួនទឹកភ្លៀងនៅបេកាំង ខ្ចោខ្ជូទីហ្វុងទឹកឆេរបានវាសង្គ្រុបលើទីក្រុងបេកាំងនិងតំបន់ក្បែរនោះចាប់ពីយប់ថ្ងៃសៅកึតត្រឹមថ្ងៃអង្គារទី1សីហាកំឡុងខ្ជូបានថយចុះហើយទឹកភ្លៀងបានបោកបក់សង្គ្រុបលើទីក្រុងបេកាំងបណ្ដាឲ្យជន់លិចមួយរំពេចត្រឹមរយៈពេល40ម៉ោងទឹកភ្លៀងបានធ្លាក់មានទំហំស្មើនឹងមួយខែកាដាជាមជ្ឈមបណ្ដាញព័ត៌មានចិនបានផ្សាយរូបភាពមហន្តរាយខូតខាត រុញយនអន្តរជាតិលិចលង់ក្នុងទឹកនឹងភក់ផ្លូវថ្នល់ជាច្រានរើខ្សែត្រូវកាត់ផ្តាច់คณะមនុស្សប្រមាណ52000នាក់ត្រូវបានជំនលះចិញ្ញយ៉ាងទន់ហន់បំផុតយោងតាមការផ្សាយរបស់បណ្ដាញទូរទស្សន៍ជាមានមនុស្សស្លាប់ចំនួន11នាក់និងបាត់ខ្លួនចំនួន25នាក់ក្នុងចំណោមអ្នកស្លាប់មាន1នាក់ជាសមាជិកអញ្ញាធោក្រមសង្គ្រូអាសាន ហើយក្នុងចំណោមអ្នកបັດខ្លួនមាន4អ្នកជាសមាជិកក្រុមសង្គ្រោះឯកជនដែលបានបើកប្រតិបត្តិការជួយប្រជាជនរងគ្រោះ ឬទស្សចិនដែលបានបានលើកឡើងថាលោកស៊ីជីនពីងបានចេញបញ្ជានៅព្រឹកថ្ងៃអង្គារឲ្យអាញាធិបតីគ្រប់ជាន់ថ្នាក់ប្រឹងប្រែងអស់ពីសមត្ថភាពដើម្បីបញ្ជិះករណីស្លាប់មនុស្សនិងរោគរ ෝග អ្នកបាត់ខ្លួនបានឆាប់លោកប្រធាននាយកជំនាន់បានបញ្ជាផងដែរឲ្យជាបាលមនុស្សរបួសដោយការយកចិត្តទុកដាក់បំផុតនិងចាត់ចែងការសាងសង់ជួសជុលជម្រុញផ្ទះសំបែងព្រមទាំងហេដ្ឋារចនាសម្ព័ន្ធសាធារណៈដែលបានខូចខាត គូបញ្ជាក់ថានៅដំបងភ្នំជាខាងលេខរត់ធានីពេកាំងបានរងគ្រោះយ៉ាងខ្លាំងបំផុតដោយសារតែទឹកហូរយ៉ាងគំហុកអមដោយការបាក់រមៀលដីពីភ្នំរត់ភ្លើងជាច្រានខ្សែត្រូវជាប់�ៀងជាមួយនឹងអ្នកដំណើរក្នុងនោះជាច្រានពាន់អ្នកតិហានចិនបានប្រាកដប្រាជ្ញឧធម្មភិក្ខាដឹកជញ្ជូនទឹកសុទ្ធចំណីអាហារនិងសម្ភារៈចាំបាច់ផ្សេងទៀតទៅជួយអ្នកដំណើរដែលជាប់ក្នុងរត់ភ្លើង នៅតំបន់ Mentoger បណ្តាញទឹកស្អាតរបស់ផ្ទះប្រជាជនប្រមាណ15ម៉ឺនខ្នងត្រូវកាត់ផ្តាច់ដំរើឲ្យអញ្ញាធោត្រឹលដឹកទឹកតាមរទ្យុន C-Ten ចំនួន45គ្រឿងទៅចែកចាយ គូកត់សម្គាល់ថាចិនបាននឹងកំពុងរួមគ្រួដោយកត្តាប្រែប្រួលអូតូនីយមដល់ឆាប់រហ័សបំផុតបន្ទាប់ពីលោកកម្ដៅកដៅហួតហែងការពីដើមខែកកដាស្រាប់ទៅនៅចុងខែចិនត្រូវបកបដជួសចំនួនទឹកគ្លៀងមួយរំពេចអ្នកជំនាញអូតូនីយមចិនជឿប្រកាសថានេះគឺជាលទ្ធផលនៃបម្រែបំរួលអាកាសធាតុសកលអ្នកជំនាញសានិដ្ឋានឆ្នាំនេះ អាចធនធោចៀងខេតកដាឆ្នាំ2012ដែលការនោះចំនួនទឹកភ្លៀងបានផ្ដាច់ជីវិតមនុស្ស75នាក់ភីស៊ូទីហ្វុងរ៉ុកស៊ុយបានចោះកម្លាំងមែននៅថ្ងៃអង្គារតែភីស៊ូទីហ្វុងមួយទៀតឈ្មោះខេណងកំពុងរំកិលមកលើចិនទៀតហើយដល់ពេលនេះវាកំពុងរំកិលដល់កោះអូគីណាវ៉ាខាងត្បូងប្រទេសជប៉ុន